នៅមេរៀនមុនយើងរោប្រោបាបដោយប្រើរូបមន្តបំពេញដោយប្រើរូបមន្តបំពេញក្នុងវិញ្ញាសាក្នុងវិញ្ញាសាបោះកៈថ្ងៃនេះយើងរៀនក្នុងវិញ្ញាសាចាប់កូនឃ្លីហើយយើងមើលកូនឃ្លីជាមានកូនឃ្លីសរុបហើយយើងមើលពណ៌សមាន5ពណ៌ខ្មៅមាន5សរុបមាន10អញ្ចឹងឃ្លីយើងមាន10អញ្ចឹងសំនួរគេសួរអីសំនួរគេសួរថាបើគេចាប់ឃ្លីម្ដង3ចាប់ឃ្លីម្ដង3គ្រាប់រោប្របាបដែលចាប់បានឃ្លីខ្មៅមួយយ៉ាងតិចចាប់ឃ្លីម្ដង3រោប្របាបដែលចាប់បានឃ្លីខ្មៅមួយយ៉ាងតិចអញ្ចឹងគ្រូបានបញ្ជាក់ថាក្នុងមេរៀនមុនគឺចង់រោប្របាប្រភេទនេះគឺគេមិនរោផ្ទាល់ទេគេរោផ្ទាល់ទេគឺគេប្រើរូបមន្តពេបូកពេព្រីមស្មើនឹង1គឺគេតាំងពេជាប្របាបដែលចាប់បានឃ្លីទាំង3តែជាឃ្លីពណ៌សទាំង3ពេលនោះគេនឹងអាចរោប្របាបដែលចាប់បានឃ្លីខ្មៅមួយយ៉ាងតិចហើយគេអត់រោផ្ទាល់ទេគេរោអានឹងសិនបើពេលនេះវាងាយរោចាប់បានសទាំង3ងាយរោអញ្ចឹងគេអាចរោពេព្រីមប៉ុន្តែមុននឹងគ្រូប្រើរូបមន្តនេះគ្រូចង់ឲ្យយើងរបៀបចេះរោចេះរោប្របាបដែលចាប់បានគ្នាខ្មៅមួយយ៉ាងតិចសិនយើងមើលករណីអាចយើងដឹងករណីអាចដំបូងផុតយើងត្រូវស្គាល់ថាករណីអាចតើស្មើប្រមាណក្នុងចំណោមឃ្លី10យើងចាប់យកឃ្លី3តើមានប្រមាណរបៀបអញ្ចឹងយើងចង់រោករណីអាចអញ្ចឹងករណីអាចនិយាយទេគឺអរសាមានឃ្លី10យើងចាប់យក3អញ្ចឹងយើងប្រើបន់យើងប្រើបន្សំនៃ10ឃ្លីយក3ឃ្លីអញ្ចឹងស្មើប្រមាណស្មើ10 factorial សំទោសស្មើ10 factorial ចាយនេះ3 factorial 3 factorial ស្មើប្រមាណស្មើនឹង10 factorial 3 factorial 7 10 13 7 factorial ស្មើតទៅទៀតស្មើនឹងអានេះ7កាប៉ុននេះ10 factorial មានរហូតដល់1 * 17យើងសម្បួរបាត់ទៅដល់សល់8 9 10នេះអញ្ចឹង3 factorial មក2 * 3សរុបមកយើងឃើញ120របៀបច្រើនណាស់លី10ចាប់យក3អញ្ចឹងមាន120របៀបអញ្ចឹងជាហៅរកករណីអាចចុះសួរថាសួររកករណីស្របយ៉ាងម៉េចទៅករណីស្របយើងមើលករណីស្របគឺឃ្លីខ្មៅមួយយ៉ាងតិចឃ្លីខ្មៅមួយយ៉ាងតិចមានន័យថាម៉េចឃ្លីខ្មៅមួយយ៉ាងតិចបានន័យថាឃ្លីខ្មៅមួយឃ្លីស2ណាឃ្លីខ្មៅមួយឃ្លីស2អាហ្នឹងទី1ទី2ឬអីឬឃ្លីខ្មៅ2ឃ្លីស1អាហ្នឹងចាត់ទុកថាឃ្លីខ្មៅមួយយ៉ាងតិចដែរព្រោះមួយយ៉ាងតិច1ក៏បាន2ក៏បានឬអីឬឃ្លីខ្មៅ3អាហ្នឹងណែអាឃ្លីខ្មៅ3ហ្នឹងគេអាចថាក្តោបន័យថាឃ្លីខ្មៅមួយយ៉ាងតិចដែរអញ្ចឹងឃ្លីខ្មៅមួយយ៉ាងតិចវាប្រកបនៃឃ្លីខ្មៅមួយក៏បានឃ្លីខ្មៅមួយសល់2ឃ្លីខ្មៅ2សល់1ឬឃ្លីខ្មៅ3វាប្រកប3រឿងហើយវាប្រកបប្របាប3នេះអញ្ចឹងឃ្លីខ្មៅមួយយ៉ាងតិចគឺប្រ
របាបនេះឬប្របាបនេះឬប្របាបនេះពាក្យថាឬគឺបោកហើយអញ្ចឹងយើងត្រូវរកប្របាបនេះមួយនេះមួយរកប្របាប3នឹងមកបោកចូលគ្នាទៅឃើញឃ្លីខ្មៅមួយយ៉ាងតិចប្របាបណាប្របាបប្រភេទនេះប្របាបឥឡូវយើងរកមួយសិនយើងដឹងករណីអាយគឺ100 120អញ្ចឹងករណីស្របករណីស្របងាយទេឃ្លីអីអានេះវាឃ្លីខ្មៅ1ឃ្លីស2 1នឹងក្នុងចំណោមបានក្នុង5អញ្ចឹង5 5យក1ស2 5យក2អញ្ចឹងយើងប្រើផលយើងប្រើអីយើងប្រើផលគុណនៃប្រើគុណផលគុណនៃបន្សំនេះ5ផតូយ៉ែលខ្មៅ1ក្នុងចំណោម5យក1 2នេះអសរ2នេះក្នុងចំណោម5យក2អញ្ចឹងផលគុណស្មើនឹង5ផតូយ៉ែលនេះ1ផតូយ៉ែល5ដក1 4ផតូយ៉ែល5ផតូយ៉ែល2ផតូយ៉ែល5ដក2 3ផតូយ៉ែលសរុបឃើញ50អញ្ចឹងប្របាបដែលចាប់បានឃ្លីខ្មៅ1សរ2ស្មើនឹងអីស្មើនឹង50ចៃ120ស្មើនឹង5លើ12នេះយើងរកបានប្របាបមួយហើយរកបានមួយហើយឥឡូវយើងរកមួយនេះទៀតរកនេះមួយទៀតរកយ៉ាងម៉េចដើម្បីរកហ្នឹងយើងស្គាល់ករណីអាចហើយយើងនៅតែរកករណីស្របករណីស្របឃ្លីខ្មៅ2ក្នុងចំណោម5ឃ្លីស1ក្នុងចំណោម5អញ្ចឹងយើងប្រាប់ផលគុណនៃអីផលគុណនៃបន្សំផលគុណបន្សំនេះ5យក2 5យក1ស្មើនឹង50ដែរអញ្ចឹងប្របាបវាងាយទេប្របាបវាគឺបាទប៉ណ្ណឹងឥឡូវចូលនេះខ្មៅ3ធ្វើម៉េចខ្មៅ3ប្របាបខ្មៅ3ប្របាបខ្មៅ3ខ្មៅ3គឺ5យក3ងាយទេកានិសោវាគឺ5យក3ស្មើនឹង5ហ្វាក់តូយ៉ែល3ហ្វាក់តូយ៉ែល5ដក3 2ហ្វាក់តូយ៉ែលស្មើប្រហែលស្មើ4ស្មើ10អញ្ចឹងប្របាបវាស្មើប៉ុណ្ណឹងអញ្ចឹងយើងបានប្របាប3ហើយពេ1ពេ2ពេ3អញ្ចឹងពេនេះប្របាបពេនេះសរុបមកវាស្មើនឹងផលបូកនៃប្របាបពេ1បូកពេ2ពេ3ស្មើនឹងសរុបទៅគឺ11លើ12ជាប្របាបដែរចាប់បានឃ្លី1យ៉ាងតិចគឺយើងរោអញ្ចឹងពិបាកណាស់យើងរោប្រភេទនេះពិបាកណាស់ដោយសារថាយើងរោប្រភេទនេះគឺយើងអត់ប្រើរូបមន្តបំពេញទេអញ្ចឹងឃើញថាយើងត្រូវដើម្បីរោឃ្លីខ្មៅមួយយ៉ាងតិចយើងត្រូវរោឃ្លីខ្មៅមួយសានបូកនឹងរោឃ្លីខ្មៅ2បូកនឹងរោឃ្លីខ្មៅ3អញ្ចឹងបាននីមួយនីមួយបូកចូលគ្នារោវិធីនេះពិបាកណាស់ប៉ុន្តែគេមានរបៀបមួយទៀតគឺគេអត់រោអញ្ចឹងទេគេប្រើរូបមន្តបំពេញគេប្រើរូបមន្តបំពេញគេតាំងពេព្រីមគឺចាប់បានឃ្លីស3ណែចាប់បានឃ្លីស3គេដឹងថាអាចាប់បានឃ្លីស3ហ្នឹងវាច្រាស់គ្នានឹងសច្រាស់គ្នានឹងអីបានខ្មៅ1ខ្មៅ2ឬខ្មៅ3វាច្រាស់គ្នាអញ្ចឹងហើយយើងបានអីយើងដឹងថាប្របាបដែលចាប់បានឃ្លីពណ៌សទាំង3នេះគឺណែដោយសារករណីអាចវា120អញ្ចឹងករណីស្របវាគឺឃ្លីខ្មៅ5យក3អញ្ចឹងស្មើប្រមាណស្មើនឹង10អញ្ចឹងស្មើនឹង1ប៉ុណ្ណឹងអញ្ចឹងចង់រោបប្របាបដែលចាប់បានឃ្លីខ្មៅមួយយ៉ាងតិចងាយទេពេលយើងស្គាល់អានេះស្គាល់អានឹងហើយអញ្ចឹងយើងដឹងអានេះបំពេញវាស្អីណែបំពេញវាអញ្ចឹងពេនឹងពេព្រីមបំពេញគ្នា
ពេនឹងពេព្រៀមបំពេញគ្នាពេនេះគឺអីពេព្រៀមគឺចាប់បានឃ្លីស3ពេនេះគឺចាប់បានឃ្លីខ្មៅ1យ៉ាងតិចបំពេញគ្នាអញ្ចឹងវាផលបូកវាស្មើនឹង1អញ្ចឹងយើងទាញអីទាញពេពេនេះបូកអានេះស្មើនឹង12អញ្ចឹងពេស្មើនឹងដកពេស្មើអីពេស្មើនឹងពេស្មើនឹង1ដកនឹងស្មើនឹង1ស្មើនឹង1ដក1លើ12ស្មើនឹង11លើ12អញ្ចឹងវាស្មើនឹងអីស្មើនឹងវាស្មើនឹងនេះយើងមើលវាស្មើនឹងកាលមុនយើងហៅតាមនេះយើងហៅតាមពេ1បូកពេ2បូកពេ3ស្មើប៉ុណ្ណឹងឥឡូវយើងរកផលបូកឯងហៅតាមរូបមន្តបំពេញក៏យើងរកឃើញអញ្ចឹងដែរអញ្ចឹងលទ្ធផលដូចគ្នាបើយើងមើលរបៀបទី1ឬទី2ទី1វិញណាទី2យើងរកប្រើរូបមន្តនេះយើងរកប្របាបតែមួយទេរកអាប្របាបប្រឆាំងវាគឺអីគឺប្របាបដែលចាក់បានគីសរទាំង3មកអញ្ចឹងវាជាបំពេញរបស់វាជាប្របាបបំពេញនៃការចាប់បានគីខ្មៅមួយយ៉ាងតិចបើខាងលើនេះយើងរកថាដើម្បីរកចាប់បានគីខ្មៅមួយយ៉ាងតិចយើងប្រើអាគីខ្មៅ1ឬគីគីខ្មៅ2ឬគីខ្មៅ3រកបានមួយមួយយើងបោចូលគ្នាយើងឃើញរបាបនឹងទៅអញ្ចឹងរបៀបរកគឺមានពីររបៀបអញ្ចឹងរបៀបទី2នេះមាន